មន្ទីរពេទ្យកាលម៉ែតក៏ដូចជាមន្ទីរពេទ្យរដ្ឋផ្សេងទៀតនៅរាជធានីភ្នំពេញមានភាពមមាញឹកជាងពេលរាល់ដងខណៈមានវិបត្តិជំងឺកូវីដ-19ដែលពលរដ្ឋកម្ពុជាពិបាកធ្វើដំណើរទៅក្រៅប្រទេសដើម្បីព្យាបាលជំងឺនិងពិនិត្យសុខភាពកាលពីសប្តាហ៍មុនអ្នកយកព័ត៌មាន VOA បានទៅមន្ទីរពេទ្យកាលម៉ែតដើម្បីសាកសួរពលរដ្ឋដែលបានប្រើប្រាស់សេវាសុខាភិបាលក្នុងអំឡុងពេលមានវិបត្តិជំងឺកូវីដ-19នៅខាងមុខអគារសង្គ្រោះបន្ទាន់នៅក្នុងពេទ្យកាលម៉ែតគេឃើញគ្រែជាជួរៗដែលមានអ្នកជំងឺស្នាក់នៅពេញ បងប្អូនសាច់ញាតិនិងមិត្តភ័ក្តិរបស់អ្នកជំងឺខ្លះអង្គុយអែបគៀនផ្លូវដើរអង្គុយតាមបង់មានប្រក់ឆាត់ខ្លះអង្គុយចងអង្រឹងខ្លះក្រាលកន្ទេលនៅក្រោមដើមឈើដើម្បីគេងសម្រាកខ្លះទៀតបោះតង់ពណ៌ខៀវបៃតងដែលជាតង់ប្រើសម្រាប់សម្រាកតាមព្រៃភ្នំក្នុងដំណើរកំសាន្តជាដើមលោកពិសិដ្ឋដែលសូមត្រឹមប្រាប់នាមខ្លួននិយាយថា ម្ដាយរបស់លោកអាយុ59ឆ្នាំនៅបន្តព្យាបាលជំងឺដំរងនោមរ៉ាំរ៉ៃនៅមន្ទីរពេទ្យកាលម៉ែតពិសិដ្ឋអាយុ25ឆ្នាំបានប្រាប់ VOA ថាលោកធ្លាប់បាននាំម្ដាយទៅព្យាបាលនៅមន្ទីរពេទ្យឯកជនផ្យាថៃក្នុងទីក្រុងបាងកកនៃប្រទេសថៃកាលពីខែកញ្ញាឆ្នាំ2020អំឡុងពេលមានការដុតបន្ទឹងការធ្វើដំណើរដោយសារជំងឺ កូវីដ-19លោកនឹងម្ដាយបានសម្រាកនៅទីនោះប្រមាណ2ខែរួមទាំងការធ្វើចតាលិស័ក14ថ្ងៃលោកប្រាប់ VOA តាមទូរស័ព្ទថា អរយើងខ្លាចវាខ្លាញ់មិនបើនៅផ្អើលកូវីដហ្នឹងឯងប៉ុន្តែនៅតែពុះទៀតទៅដោយសារយើងទុកចិត្តនៅម្ដងយើងហ្នឹងឯងពិសិដ្ឋដែលមកពីខេត្តកំពង់ចាមនិងជាអ្នកប្រកបរបរលក់ដូរម្នាក់និយាយថាលោកស្ទាក់ស្ទើរក្នុងការព្យាបាលម្ដាយនៅភ្នំពេញដោយសារតែការប្រើប្រាស់សេវាសុខាភិបាលកន្លងមកនៅប្រទេសថៃបានធ្វើឲ្យលោកមានសង្ឃឹមលោកនិយាយថាអឺសម្រាប់ខ្ញុំបើរឿងជីវិតយើងមកដូចឃើញទេ ប៉ុន្តែសម្រាប់ទឹកចិត្តហើយនៅក្នុងសង្គមគឺប្រទេសគេសង្គមជាងគេនៅប្រទេសគេយើងមានអារម្មណ៍ថាកក់ក្ដៅជាងបើនិយាយទៅមិនថាមើងងាយខ្មែរទេប៉ុន្តែយើងព្យាបាលលើខ្មែរច្អែតហើយបើយើងនៅខ្មែរវាដូចជាអត់មានអារម្មណ៍នឹងជួនវាអស់ចង់អស់អារម្មណ៍អ្នកជំងឺព្យាបាលមួយថ្ងៃទៅមួយថ្ងៃនៅតែដដែលដដែលអញ្ចឹងទៅហើយបើយើងទៅប្រទេសគេតែរយៈពេលខ្វះក្នុងកន្លងពេលដែលគេឃុំយើងហ្នឹងដែលគេឃុំយើងពីកូវីដហ្
rầm rầy nỉ đôi chân nét lộ bị sất rơi thua đầm ná tới mốc rồi viên khai cầm bông chạm nâng tì cầm nông pin chỉ riêng ruột sập đà lộ bần to tha lộ chọn khơi cả prà bịa bách tuần phun khnông chấm nóng cầm group bẹt khmai đại lộ tha bịa bách đã ai bắt đón cầm láng chất đòn nhẹ chấm ngữ nâng bằng co phìp nghe sướng khnông cả prà say tẹt tòn khnía đại chi bắp bị sao lọ muối lộ tụt bán pi sẹo vạp chi ban nơi prote thai mình miết sẹt tẹt chẹt lẹ bằng hai ông pi chấm nuôn thẹt cho nơi test cho sốc khai bị bán nơi cai prote nụ tê phần tai lộ tập sốc hẹ anh út rót lê khà thì cá nâng nhẹ nón bịa cơ xuống test cho prà VOA thả cà pi môn pen miên vị bát chấm ngữ covid đập đầm bún giang tách sai sắp phi rối nơi nhẹ đại tranh đầm nai cầm sáng từ cai prote ban tới pi nứt sốc khai bị VOF chia riêng tẹt to nhẹ nón bịa cơ xuống sốc khai bị bán nhẹ sợi ao vặn đến phần tai bồ miên cá chải tọp chấp tăng pi anh nhà thọ thay nâng Việt Nam prokap bất chợ đo chlong cắt bồm đa tiếng ớt chìm muối Campuchia chấp pi khai mỹ nia chnam pi pon mập hay prachia porat Campuchia đã pon tới prachia ba chấm ngư nơi prote tiếng nút tự ạ khan cùng rong được bọc luôn trong group pet nơi ta một tí pet ruột khnông sọc mờ khơi ca can lang nơi nhẹ chấm ngư chia bẩn to bẩn tốp nơi tam a kia prachia ba chấm ngư được bọc luôn vị trẻ bẩn đất cầm xuân lý chấm niên khan prachia ba chấm ngư bạc bạc chấn nơi pet lục sáng prab VOA thả một tí pet ban đầm lang kẹp bẩn thèm tiệt chấp tăng pi tu covid đập được buôn nơi khnông prote Campuchia lộc miên prasat thả vậy rúm nè chữ cái lại cũng cứ can mùi ngay tới mùi thái cứ can khăng à lời nước tăng là ớt kẹt đã chữ nhóm không mà thái đại kinh phê đó nè mà rồi sai mà rồi ha mà rồi hóc vì muốn mất được sai đây là chấp đam covid nó cứ sập rọc màu phía tràn mà rồi sai sập à lời nước tăng lang mà phê kẹt tiệt phê kẹt nó bình được ớt nữa bình được ớt mà bình hia đó cay mà ớt lốc bình to thá tam cà sạ xúa phía tràn nè chung ngư tiếng nô mình ăn tranh từ cài prate lúc bình thèm thà. Còn phía trên có tới Việt Nam, có tới Thái, tới sang Cập Bùa, nhưng tới lại là cái miền thôn thiên đó nè. Dạ. Còn ta ở lại nó có tới phía trên cứ nhạc khác, có lập bộm có tới. Còn màu vẹt dường, không mà đà bình.
Nơi một tí bếp mà tập hiệp khám ai sổ Việt Vinh, lộ vị trạm đất cầm xóm xám, án lộ bật hiên phần này chia ba trong ngư mà nó chả, miên bật sát hà. Miên cầm ná nẹp chia ba, một chia ba nơi một tí bếp nít được khía, nâng nơi một tí bếp rốt xên tiệt đài, lộ bạp VOA thà. Tình hôn nhân miên chồng ngư ở bàn phình ở kia, thế là lâu dương miên phình ở kia, họ có lại chồng ngư ở bàn họ. Lúc vị trạm đất cầm xóm xám, ai đằng thà, nẹ chung ngư được bỏ lột đai chia mà nụ cha, phía chá ra miên chung ngư plek pleng, chung ngư bẹt đốn, xò xài chiếm, lớp xâm phía chiếm, nâng chung ngư đai bẩn đá một bì rốt môi chung nuốn, đai bằng cô ở miên ca rổ liếp lời đường hàm nâng bùa viên trị đàm. Lúc miên bỏ xà thà. Nhưng dư tôi thà, cứ bái quân lập tiếp xảy ra, nhưng miên can thà thì vọt, cô tới đại tôi vô bàn. Vì bỏ phụ chia phở rốt đại bỏ cho tôi sẽ làm chia ba lắm. Dần tới ta sắp phai những người chạy ta từ lúc từ liên tới hơi quật chạy ta tầm tay bỏ cho tôi ta chia ba ngay kia với chạy này. Dịp xét cho tôi là chạy ta đến là chạy thì chất có thể ăn lao. កាល ពី ខែ កក្កដា ឆ្នាំ 2020 លោក នាយក រដ្ឋ មន្ត្រី ហ៊ុន សែន មាន ប្រសាសន៍ ថា ប្រជា ពលរដ្ឋ ដែល ធ្លាប់ ទៅ ព្យា បាល នៅ ពេទ្យ ក្រៅ ប្រទេស ងាក មក រក សេវា ក្នុង ស្រុក វិញ ដោយ សារ ពិបាក ធ្វើ ដំណើរ ទៅ បរទេស លោក ថ្លែង ថា ឥឡូវ លើ ការ ចាត់ចែង អ្នក ដែល ធ្លាប់ ទៅ ព្យា បាល នៅ សិង្ហបុរី នៅ ថៃ នៅ វៀតណាម នៅ បារាំង ព្យា បាល ក្នុង ស្រុក ទាំង អស់ ពេទ្យ ខ្វែ ទាំង អស់ ចេះ រស់ គេ ដែរ Mơ dường chui cất kìa mơ. Cái bị muốn đời xa tay. Tới kéo sổ ban phần áp bếp tật. Phần áp bếp khoai. À lời đời chứ tờ hộ bếp khoai rô rãi. À lời thầm anh. Việc ba nhà hát thật là trong dường hai tầm lây thế. Dường hai tầm lây thế. Tôi chưa dặn ná, lúc này dụng rồi mình trái phí tốt, bạn chưa được rớt tới bình đất sơ cổ phía bật bọc luôn, nơi mình tìm bè lập bầy chung mua mũi, nơi bật tế sinh hạt bổ rấy, cao phí gần lòng tờ. Đàn nôm ở miên ca rì côn tha, mẹ được nôm, mình tục chất xe và sọc khá bị ba khả nông sọc. Thành ca dụ tật xa sọc khá bị ba, chân nằm bì bọn đọc ra mũi, tới chân nằm bì bọn bập hấy bằng hàng thà. Campuchia miên mua lật hàn sọc khá bị ba, được bỏ rốt chiêng mùi bọn gần lành, nâng ai gật chôn bỏ mạng bầm bầy bọn gần lành nơi tù tiền bật tế. Bà chọc bọn chiêng bẹ gần đá này thà vị ca chôm nai sở rộp lơ vì sai sọc khá bị ba Campuchia, trực bàn chôm nai tờ lơ, xong phì rẹo vật chất xa. Nị bà dông tam sẽ kể đây xong khép rộp bọc bật tập bắt The Healthcare Law Review, rộp bọc sạp bắn sở đạc trí yêu mùi nơi tì cọng lông bật tế ơn lê, sai khăn ông khai cảnh nhá chân năm bì bọn bập hầy. Đại bàn sạc xa ông bì sẽ tất cách sọc khá bị ba nơi Campuchia, nông bật tế đỏ tay tiệt. របាយការណ៍សមិទ្ធផលសុខាភិបាលឆ្នាំ 2018 របស់ក្រសួងសុខាភិបាលឲ្យដឹងថាគុណភាពនៃសេវាថែទាំនិងព្យាបាលនៅកម្ពុជាមិនទាន់ឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់អ្នកជំងឺនិងអតិថិជននៅឡើយទេដោយសារតែឧបសគ្គផ្នែកធនធានហេដ្ឋារចនាសម្ព័ន្ធជាមូលដ្ឋានមានជាអាចចំនួននិងប្រភេទបុគ្គលិកសុខាភិបាលនៅតាមមន្ទីរពេទ្យបង្អែកថ្នាក់ស្រុកនិងមណ្ឌលសុខភាពមិនទាន់គ្រប់តាមនិយាមសមត្ថភាពគ្លីនិកក្នុងការធ្វើរោគវិនិច្ឆ័យនិងកង្វះ ឧបករណ៍និងបច្ចេកវិទ្យាវេជ្ជសាស្ត្រទំនើបជាដើមនៅមន្ទីរពេទ្យកាលម៉ែតលោកវ៉ាន់សៀងហៃភរិយានិងសាច់ញាតិដទៃទៀតសរុប7នាក់អង្គុយហូបបាយនៅក្បែរតង់មួយពួកគេដែលមកពីខេត្តកំពង់ធំដូវេនគ្នាមើលថែជីតាអាយុ70ឆ្នាំដែលកំពុងព្យាបាលជំងឺលើសសម្ពាធឈាមនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់មួយ លោក សៀងហៃ អាយុ 31 ឆ្នាំ និងក្រុមគ្រួសារបានព្យាយាមស្វែងរកជម្រើសដើម្បីបន្តការព្យាបាលជីតា ហើយ លោក សម្រេច បញ្ជូន ជីតា មក 8 កន្លែង ក្រោយ ការ ព្យាបាល មិន ជា សះស្បើយ នៅ ឯ មន្ទីរ 8 ខេត្ត លោក និយាយ ថា បាទ គាត់ សិក្រោះ អត់ ធ្វើ គាត់ ឡើង ឈាម ទៅ គាត់ ព្រោះ នៅ ខេត្ត ឡើង យូរ ពេក អញ្ចឹង ហើយ អត់ ដឹង ថា គាត់ ឡើង ឈាម ខ្លាំង ហើយ ក៏ បាត់ សរសៃ ឈាម ផក នៅ ទី ស្បាន ក៏តែប្រកាសពីអត់មានក្នុងវិខលឈាមយើងចុះហើយចុះហើយប៉ុន្តែអត់បានស្គែអត់បានអីមើលទេក៏យើងយកទៅស្គែនៅពេទ្យឯកជនក្នុងក្រៅបណ្ដឹងហើយក៏ទទួលមកពេទ្យផងដែរលោកឲ្យដឹងថាដំបងឡើយក្រុមគ្រួសារលោកក៏ចង់បញ្ជូនជីតាខ្លួនទៅប្រទេសថៃលោកបានតាក់ទងឪពុកមីរស់នៅទីក្រុងបាងកកនិងដែលចេះភាសាថៃប៉ុន្តែក្រោយមកឪពុកមីលោកប្រាប់ថាពិបាករៀបចំឯកសារ ម្យ៉ាងទៀតរដ្ឋាភិបាលថៃតម្រូវឲ្យពលរដ្ឋបរទេសដែលចង់ទៅព្យាបាលនៅប្រទេសថៃមានប្រាក់ដំកល់ក្នុងធនាគារត្រូវទិញធានារ៉ាប់រងអាយុជីវិតអ្នកជំងឺនិងក្រុមគ្រួសារត្រូវផ្ដល់លិខិតធ្វើតេស្តបញ្ជាក់អវិជ្ជមានកូវីដ-19
ព្រមទទួលយកការធ្វើចត្តាលិស័កនិងត្រូវរងចាំការយល់ព្រមពីក្រសួងសុខាភិបាលថៃសិននេះបើយោងតាមព័ត៌មានចេញផ្សាយនៅគេហទំព័រស្ថានទូតថៃប្រចាំនៅកម្ពុជាលោកវ៉ាន់សិង្ហៃលើកឡើងថាក្រុមគ្រួសារពុំមានលទ្ធភាពធ្វើដូចនេះទេលោកបញ្ជាក់ថាអបមានថាវិការគ្រប់គ្រាន់ប្រហែលជាខ្ញុំទៅខាងក្រៅវិញពួកអីសេវាគេខាងនោះគេថាសេវាគេលឿនអញ្ចឹងនៅយើងអត់ស្បស្បពេញតិចទៅអ្នកជំនាញច្រើនហើយហើយអត់ទៅមានឧបករណ៍ចំណូលចំណូលគេច្រើនអញ្ចឹងបុគ្គលិកពេទ្យភយាថៃផ្នែកបកប្រែភាសាខ្មែរថៃលោកគីណាគ្រីប្រាប់ VOA ថាអ្នកជំងឺដែលទៅព្យាបាលនៅប្រទេសថៃបានធ្លាក់ចុះខ្លាំងនាពេលនេះលោកមានប្រសាសន៍ថាគឺតែមិនតែសម្រាប់ទៅអ្នកជំងឺចាំបាច់បំផុតម្ដងក្នុងអ្នកជំងឺដែលចាំបាច់ក្នុងការព្យាបាលដូចជាទី1អ្នកជំងឺសង្គ្រោះបន្ទាន់ទី2អ្នកជំងឺដែលមានជំងឺដូចជាមហារីកឬក៏អ្នកជំងឺត្រូវវះកាត់លោកបន្តថាប៉ុន្តែសម្រាប់អ្នកជំងឺខ្លះគាត់តាមដានជំងឺសាស្ត្រាមើលទៀតគាត់តាមដានស្រុកខ្មែរយើងតាមទីពេទ្យធំៗដែលគាត់ស្គាល់ទីនោះបងជាទូទៅអ្នកជំងឺដែលធ្លាប់ព្យាបាលមកខ្ញុំគឺភាគច្រើនមកតាក់ទងមកខ្ញុំរហូតរាល់ខែពេលខ្លះតាមដាន follow up ជាមួយដុកទ័រដោយសារគាត់ជួយឈាមខាងស្រុកខ្មែរហើយគាត់ផ្ញើលទ្ធផលឈាមហ្នឹងឲ្យខាងចំណិតជំងឺវិញព្រោះដុកទ័រខាងយើងអូដឺទៅគាត់ធ្វើមិនធ្វើមិនគាត់ផ្ញើឲ្យយើងរហូតហើយគាត់យើងនឹងផ្ញើឆ្នាំទៅឲ្យគាត់ប៉ុន្តែលោកអ៊ំសុភិបនាយកមន្ត្រីព្យាបាលឯកជនមួយឈ្មោះពហុព្យាបាលខេម៉ាឲ្យដឹងថាมันមានការកើនឡើងនៃអ្នកជំងឺមករកសេវាព្យាបាលនៅមន្ទីរពេទ្យរបស់លោកទេផ្ទុយទៅវិញលោកថាចំនួនអ្នកជំងឺបានធ្លាក់ចុះជាង 40% នៅក្នុងឆ្នាំ2020បើធៀបនឹងឆ្នាំ2019លោកបញ្យល់ថាអ្នកខ្លះទៀតដោយថាធំទៅអ្នកឈឺមកមកអត់មកទេរហូតឆ្នាំមកអីលេបខ្លួនដែរស្ទើរហៀនមកពេទ្យទៅយ៉ាងទៅបានហៀងស្ងាត់ដោយថាពេលលើជាទី2 3នឹងដោយពេលផ្ទុះសហគមន៍នឹងស្ងាត់ទាំងទៅពេលលើខាងទូខ្លាចមកពីថៃអីយ៉ាងទៅយើងស្ងាត់មិនស្អាតទៀតទៅហើយខ្ញុំគិតថាជារួមតាមខ្ញុំដឹងពេទ្យឯកជនមួយចំនួនស្ដៀងស្ដៀងគ្នានឹងដែរពលរដ្ឋខ្មែរមួយចំនួនដែលមានលទ្ធភាពបានងាកទៅរកការព្យាបាលនៅមន្ទីរពេទ្យឯកជនដើម្បីទទួលបានសេវាមួយសមរម្យក្រោយសាកល្បងព្យាបាលនៅពេទ្យរដ្ឋមួយចំនួនដូចលោកមនធីអាយុ59ឆ្នាំអង្គុយចាំកូនប្រុសអាយុ33ឆ្នាំទទួលការព្យាបាលបញ្ហាឆ្អឹងនៅមន្ទីរពេទ្យឯកជនមួយលោកដែលមកពីសង្កាត់ព្រៃកំពឹសខណ្ឌដកៅក្រុងភ្នំពេញបានប្រាប់ VOA ថាមកមើលក្នុងស្រុកនឹងព្រោះក្រៅអត់ឲ្យទៅរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំខណ្ឌសុគមនោ VOA